សួស្តីអ្នកទាំងអស់គ្នាហ្នឹងហើយបែកគ្នានឹងយូរដែរជួបគ្នាម្ដងទៀតហើយថ្ងៃនេះខ្ញុំមានកន្លឹះមួយក្នុងការជីកឡានណាឡានមួយនេះនេះដល់រោដល់ចុងកាប់នេះឃើញវានេះអាឡាននេះយើងព្រោះយើងដឹងថាអាឡាននេះមហាកម្ពុជា3ដារ៉េហើយថ្ងៃនេះខ្ញុំចង់ប្រាប់យុទ្ធខ្ញុំដឹងយុទ្ធសាស្ត្រមួយសម្រាប់ជីឡាននឹងកបសោរ៉េជាមួយបើកអ្នកទាំងអស់នេះមើលឥឡូវខ្ញុំមានសាំងមួយអស់ហើយនេះខ្ញុំរើសទុកអស់ហើយចុះជាមួយសាំងមួយមួយបើកអាឡានមកទៅបើកយ៉ាងនេះមកមកឡានសាំងវាតិចទេឥឡូវជួយបូកគេខ្ញុំបូកគេយើងបើកវាមិនថារ៉េណាស់ណាទេប៉ុន្តែយើងបើកអាសូវស្រួលចឹងអសូវជីវមានការប្រទាននេះបើទៅអារម្មណ៍ជីវអសូវនឹងណាកន្លែងសាំងបាទចាក់សាំងផងជំនួយទៅការចាក់សាំងមើលទៅចុះពីយើងបើកទៅបើបើទៅរឿងងាយៗOh my God! Oh! Oh my fucking God! Wow! Anh cầm cung đã rốt bớt. Anh thà rôm đi lang đi. Đập thời nữa anh mới lên mới chậm chân cả. Đâu មានរោឡានថ្មីនេះនឹងប៉ារោខ្ញុំបានរោឡាននេះឃើញហើយនេះជាមួយខ្ញុំតេសតាមមើលឲ្យអ្នកនរអស់នេះមើលជីប៉ារោមានឡាននេះជីរោឡោរត់បានទេខ្ញុំមានថារ៉ែអេឡេដែរខ្ញុំជីសាក់មើលបើទៅហើយខ្ញុំទៅណាជីមកពីសាំងតិចទៀតណាបងជីវិតរឿងអូកាច់ទៅរឿងញោមដៃហ្នឹងមានអរមានប្រាប់របៀបជីវិតជប់រ៉ែណាអានេះចុះមកកង់អាពីរនេះបាញ់អាខណាក៏បានដែរបាញ់ខណាក៏បានឆ្លាញ់ឆ្លាញ់ Yeah អូខេរៀបនេះយើងជីវិតសុបាយជាមួយជីបើមើលអត់ចេះកលាច់ទេអ្នកនរនេះអត់ចេះកលាច់ទេបើកស្រួលទេមកទីទីនេះកលាច់ទេបើយើងបើកលឿនបើកឡើងចុះកណាត្នៃក៏ក៏អត់ចេះកលាច់ដែរអាចកាច់ដៃខាងក្នុងបានទេអូខេមកបើករូលមួយថ្ងៃគេសត់សត់ហ្នឹងគេសត់មកមកអស់រៃអស់រៃអស់សាំងបារៃអស់នេះអើយអញ្ចឹងមានតែប៉ុណ្្នឹងទេអស់នេះប៉ុណ្្នឹងតែមិនហ្នឹងក៏មានតែអស់ហ្នឹងពេញចិត្តចុះនឹងអានោះបាញ់ខ្លិកទីអស់ហ្នឹងបອດកំណឹងទេនោះសត្វបອດទេនោះអើយបដាច់ចូលទៀតនោះវានេះទេហ្នឹងហើយសឹកចាំជុកនេះវីដេអូក្រោយទៀតនោះអរគុណអ្នកទាំងអស់គ្នាអរគុណមែនទេគុនច្រើនហើយកុំភ្លេចចុច like subscribe channel នេះមិនផងបាយបាយ